មីនេះសាកលវិទ្យាល័យកម្ពុជាបានសហការជាមួយនឹងអង្គការសិល្បៈខ្មែរអមតៈរួមនឹងសាកលវិទ្យាល័យរបស់ប្រទេសម៉ាឡេស៊ីនាំយកសិល្បៈល្ខោនយីកេមកសម្ដែងរួមជាមួយនឹងយីកេម៉ាឡេស៊ីដើម្បីផ្ដល់ឲ្យសិស្សនិស្សិតបានស្គាល់និងបានសិក្សាពីសិល្បៈទាំងពីរទម្រង់នេះនៅក្នុងកម្មវិធីនេះអ្នកគ្រូអ៊ុយឡាតាវ៉ាន់ដែលជាគ្រូបង្ហាញល្ខោនយីកេនៅក្នុងអង្គការសិល្បៈខ្មែរអមតៈក៏បានបង្ហាញអំពីអារម្មណ៍សោកស្ដាយរួមទាំងចំណាប់អារម្មណ៍ដែលតាក់ទងទៅនឹងល្ខោនយីកេនេះផងដែរសប្ដាហ៍ថ្ងៃនេះគឺមានសាស្ត្រតិចតួចស្រីស្ដាងណាស់ដែលបានប្រឡងចូលហាត់រៀនសិល្បៈយីកេក្នុងនាមយើងជាអ្នកវប្បធម៌មរុខគឺថាមានតការខំប្រឹងប្រែងការខំប្រឹងប្រែងប្រមូលផ្ដុំសិល្បករចាសិល្បករសិល្បករនីដើម្បីឲ្យគាត់មកចូលរួមសម្ដែងឬក៏រៀនសូត្របន្តទៅទៀតដើម្បីរក្សាសិល្បៈយីកេនេះឲ្យបានគង់វង្សថិតថេរតែទោះជានៅភាគតិចយ៉ាងណាក៏ដោយគឺយើងខំប្រឹងប្រែងណាចាអូនេះគាត់មានអារម្មណ៍ថាសោកស្ដាយអឺរឿងសោកស្ដាយនេះគឺយើងវាសោកស្ដាយខ្លាំងពេកហើយប៉ុន្តែយើងគឺថាមធ្យោបាយយើងមានតែការធ្វើបတ်បង្ហាញសិក្ខាសាលាអីនៅតាមសាលាតាមកន្លែងនានាដើម្បីផ្សព្វផ្សាយជាពិសេសចំពោះសតយុវវ័យដើម្បីគាត់បានយល់អំពីតម្លៃវប្បធម៌ជាតិចំពោះយើងឃើញរហូតចូលនៃសិល្បៈបរទេសចូលមកដល់ស្រុកខ្មែរតែមតិរបស់អ្នកគ្រូគឺយ៉ាងម៉េចដែរក្នុងនេះហើយដែលជាគ្រោះថ្នាក់មួយសម្រាប់វប្បធម៌ជាតិចាក៏ប៉ុន្តែអញ្ចឹងហើយគាត់យើងតែជាយើងមិនអាចហាមឃាត់បានទេក៏ប៉ុន្តែយើងគ្រាន់តែថាអ្វីដែលថ្មីអ្វីដែលប្លែកគឺមនុស្សត្រូវតែទទួលក៏ប៉ុន្តែគ្រាន់តែថាសំខាន់បំផុតគឺយើងត្រូវមានស្មារតីជាតិចាតែយើងទទួលតែយើងកុំភ្លេចអ្វីដែលជារបស់ដូនតាខ្មែរយើងអញ្ចឹងថាសំខាន់បំផុតទីមួយយើងត្រូវស្គាល់ពីខ្លួនឯងចាំចារួចចាំយើងស្គាល់ពីខាងក្រៅអញ្ចឹងទើបវាអត់បាត់បង់សូមឲ្យគាត់នឹងនិយាយថាងាកបែរមកជួយថែរក្សាសិល្បៈវប្បធម៌ជាតិលើកស្ទួយនិងផ្ដល់តម្លៃឲ្យព្រោះថានេះជាស្នាដៃរបស់ដូនតាយើងដែលគាត់បានបន្សល់ទុកមកតាំងពីយូរលង់មកឲ្យចា៎បើសិនជាយើងមិនដោះគ្នាគ្រប់គ្រងវប្បធម៌ជាតិខ្លួនទេអញ្ចឹងយើងនឹងត្រូវបាត់បង់អត្តសញ្ញាណទោះបីជាល្ខោនយីកេសម័យបច្ចុប្បន្នពុំសូវទទួលបានការចាប់អារម្មណ៍ពីសំណាក់យុវវ័យយ៉ាងណាក៏ដោយក៏ប៉ុន្តែនៅតែមានយុវជនមួយក្រុមពេញចិត្តនិងកំពុងតែហាត់រៀនពីសិល្បៈខ្មែរមួយនេះសម្រាប់ក្នុងចិត្តអូនផ្ទាល់គឺប្លែកដែរដោយសារយើងជាកូនខ្មែរហើយយើងអត់ស្គាល់អ្វីដែលជាអត្តសញ្ញាណរបស់យើងផ្ទាល់មានតែដូចជា 50% អាចស្គាល់និង 50% គឺអត់អាចស្គាល់សម្រាប់គាត់ពេលខ្លះគាត់អត់ចូលចិត្តបែបបុរាណដូចពួកខ្ញុំបងនិយាយចំទៅពួកខ្ញុំឡើងឆាកគឺបុរាណផ្សេងបើថាទៅចាប់ពីលើឆាកមកវិញគឺសម័យដូចពួកគាត់ដូចធម្មតាប៉ុន្តែអ្វីដែលសំខាន់គឺពួកខ្ញុំតាំងខែរសាចាសម្រាប់នាងខ្ញុំក៏ខ្ញុំសូមឲ្យពុកម៉ែបងប្អូនទាំងអស់ងាកមករកហើយក៏ជួយគ្រប់គ្រងនៅសិល្បៈបុរាណរបស់យើងដែលជាតម្រងវប្បធម៌ខ្មែរយើងទោះបីជាសពថ្ងៃនេះកាន់តែបាត់បង់ក៏ប៉ុន្តែពួកខ្ញុំទោះបីជាខ្ញុំក្មេងក៏ប៉ុន្តែខ្ញុំក៏ខំប្រឹងអភិរក្សឡើងវិញហើយនឹងថែរក្សាហើយនឹងបង្ហាញឲ្យបានច្រើនទៅដល់ពួកគាត់ចា៎អរគុណសម្រាប់ខ្ញុំសូមអរពីមនុស្សដល់ពួកម្ដាយបងប្អូនមិនថាយុវវ័យចំនួនកដាលឬក៏ចំនួនវ័យជំទង់កដាលខ្ញុំសូមជើងងាកបោកងាក
ក្រោយវិញងាកមកមើលសិល្បៈបុរាណនិងជួយថែរក្សាសិល្បៈបុរាណយើងឡើងវិញទាំងអស់គ្នាសូមបញ្ជាក់ថាល្ខោនយីកេគឺជាទម្រង់ល្ខោនមួយបែបផ្សេងពីទម្រង់ល្ខោនជាង20របស់ខ្មែរល្ខោនយីកេគឺជាល្ខោនដែលមានទាំងការសម្ដែងនិងច្រៀងរួមគ្នាហើយសម្រាប់ការប្រើប្រាស់តួគឺអាស្រ័យទៅលើសាច់រឿងបុរាណដែលបានជ្រើសរើសមកសម្ដែង